បាទស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកទស្សនាជាមួយនឹងការធ្វើដំណើរនៅស្តុបលូ5ឃើញថាចរាចរណ៍កំពុងតែស្ទះកកខូចតែម្ដងបាទបងប្អូនកម្មកកម្មការនេះគាត់ក៏កំពុងតែចេញជាបន្តបន្តនេះឯងបងប្អូនធ្វើចរាចរណ៍នៅលើផ្លូវក៏កំពុងតែធ្វើការធ្វើដំណើរនេះគឺស្តុបលូ5បាទ